ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដាននៃព័ត៌មានសង្គមមួយចាសដែលមានចំណងជើងថាកុំតាន់ផ្លិចរឿងនេះបងប្អូនចាសជនបង្កដែលបន្លំចូលរំលោភកូនក្រមុំរហូតចាសកូនកំឡោះទាបណ្ណាការបានសុំសម្រាលទោសអះអាងថាខ្លួនក៏ជាជនរងគ្រោះចាសចាំមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនជួយចុច Subscribe ម្នាក់មួយផងណាចាសចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានរឿងរ៉ាវដូចខាងក្រោមចាសករណីរឿងរ៉ាវយុវជនមួយរូបបន្លំខ្លួនជាកូនកំឡោះលបឡើងរួមរាក់ជាមួយកូនក្រមុំរហូតដល់ថ្នាក់កូនកំឡោះទាថ្លៃបណ្ណាការវិញចាសដល់ឃើញថាករណីនេះពិតជាអយុត្តិធម៌ហាក់ដូចជាផែនការរបស់កូនកំឡោះលោកតាន់គឹមសួរអាចារ្យធំចាសនឹងក្រុមការងាររបស់លោកបានធ្វើការចាសសាររឿងនៅរឿងរ៉ាវព្រមទាំងធ្វើការសាកសួរអ្នកដែលពាក់ព័ន្ធឲ្យបកស្រាយដើម្បីស្វែងរកយុត្តិធម៌ឲ្យក្មេងស្រីរងគ្រោះដែលមានវ័យ17ឆ្នាំចាសយ៉ាងណាមិញថ្មីថ្មីនេះលោកតាន់គឹមសួរចាសក៏បានសັບផ្សាយនៅព័ត៌មានចាសបន្ថែមជំវិញការសាររឿងករណីមួយនេះដល់ក្រុមគ្រួសារខាងក្មេងស្រីជាជនរងគ្រោះបានទារសំណងពីជនបង្កទាំងពីរក្នុងចាសក្នុងមួយអ្នក10,000 ដុល្លារអាមេរិកចាប៉ុន្តែជនបង្កដែលកំពុងជាប់ឃុំអះអាងថាខ្លួនក៏ជាជនរងគ្រោះព្រោះត្រូវចាចាញ់បោកផែនការរបស់កូនកំឡោះដោយលោកតាន់គឹមសួរបានសរសេររៀបរាប់ថាពុកម៉ែបងប្អូនតែងតែសួរខ្ញុំថារឿងនេះចឹងណាហើយកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2018នេះកូនក្រមុំបានជួបជាមួយនឹងចៅក្រមស៊ើបសួរហើយម្ដាយរបស់គាត់ស្នើចាស់ស្នើទារសំណងពីជនបង្កទាំងពីរក្នុងមួយអ្នក10,000ដុល្លារអាមេរិកហើយជនបង្កដែលកំពុងតែចាជាប់ខាំងចាជាប់ឃុំខាំងបានសុំសម្រាលទោសដោយគេសារភាពថាគេជាជនរងគ្រោះដែរឥឡូវនេះគឺនៅចាំតែដឹកការកោះហៅជំនុំជម្រះចាសអញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មានមួយនេះផងដែរចា៎